ខ្ញុំសូមជម្រាបដែរ ខ្មែរមិនមានយន្តហោះចម្បាំង មិនមាននាវាចម្បាំងនោះទេ ព្រោះស្អីខ្មែរបំពេញសមត្ថភាពដើម្បីការពារប្រទេស ខ្មែរមានកំភ្លើងបាញ់ការពារអាកាស ខ្មែរមានកំភ្លើងបាញ់ការពាររថក្រោះ ហើយខ្មែរក៏មានកំភ្លើងបាញ់នៅឯជួរមុខនៅឆ្នេរសមុទ្រដែរ។ ខ្មែរបានសហការជាមួយភាគីមិត្តមួយចំនួនក្នុងការលើកតម្កើងសមត្ថភាពយោធា ត្រឹមការពារប្រទេសដាច់ខាត គឺការពារប្រទេស មិនមានតម្កើងសម្ភារវុធនឹងថាឈានពៀនគេនោះទេ។ កុំភ័យ ខ្ញុំមិនមានយន្តហោះចម្បាំងហោះទៅដល់បង្កកឯង ខ្ញុំមិនមានហ៊ានលើកឡើងដូចរងភូមិភាគ2ថាតែមួយផ្លែតគេវាយដល់ភ្នំពេញទេ ខ្ញុំអត់មានលទ្ធភាពដល់អ្នកឯងហើយ បើនិយាយខ្ញុំខ្លាចឆ្លក់ទឹកមាត់ខ្លួនឯងដូចមេភូមិភាគ2របស់ថៃ ពេលដែលគាត់ធ្វើបឋកថា គាត់ថាបើដោះស្រាយមិនចេញ មានតែនាំគ្នាបាញ់គ្នា បានដោះស្រាយបញ្ហាព្រំដែនចេញ។ នេះហើយជាថ្នាក់ដឹកនាំរបស់ថៃ ទុនភ្លុនស្លូតបូតណាស់។ ប្រជាជនថៃកំពុងតែលើកកើតសរសើរមេភូមិភាគ2ថាទុនភ្លុនស្លូតបូតណាស់ តែបានមើលវីដេអូរបស់គាត់នៅពេលដែលធ្វើបឋកថាជាមួយកងទ័ពរបស់គេនោះ ដំណោះស្រាយចុងក្រោយព្រំដែនគឺមានតែនាំគ្នាបាញ់គ្នាទេ។ បាទ នេះហើយពាក្យស្លូតបូតរបស់ថៃ។